សួស្តីអ្នកទាំងអស់គ្នាយើងមកទស្សនាមួយរឿងថ្មីទាំងអស់គ្នាគឺផ្ដើមដោយបងប្អូនពីរនាក់ជិះឡានហើយមានគ្រោះថ្នាក់ចរាចរណ៍OK ចាំដឹងថាសាច់រឿងយ៉ាងណានោះតោះទស្សនាទាំងអស់គ្នាមានបងប្អូនពីរនាក់គាត់បានជិះឡានទៅសាលារៀនហើយក៏អត់មានបងប្អូនម្ដាយដែរគាត់គឺជាក្មេងកំព្រាស្រាប់តែគាត់ថ្ងៃមួយគាត់បានជិះទៅរៀនគឺគាត់ជិះធម្មតាធម្មតាទេស្រាប់តែគាត់ដល់កន្លែង stop គាត់ក៏កាច់កូនជ្រុលបុកជាមួយនឹងឡានម្នាក់ទៀតចឹងណាពេលគាត់ខឹងពេកគឺគាត់មកដល់ស្រ័យថាគាត់អត់បានបោកទេហើយគាត់និយាយថាប្អូនខ្ញុំកំពុងតែប្រញាប់ទៅរៀនហើយពូម្នាក់ហ្នឹងគឺគឺគាត់អត់បានថ្លៃទេគាត់ក៏ជិះឡានទៅទៅ លុះពេលរសៀលឡើងគឺបងប្អូនពីរនាក់គឺគាត់បាន មកទិញអីញ៉ាំរួចហើយគឺគាត់ទៅផ្ទះវិញតែម្ដងហើយការងារគាត់ហ្នឹងគឺគាត់អត់មានការងារអីធ្វើទេព្រោះអីគាត់នៅតែពីរនាក់ហ្នឹងឯងគាត់អត់មានធ្វើអីទេហើយគាត់ក៏មកដូរកៅអៅពីរនាក់តែម្ដងគាត់ដូរកៅអៅដូរអីរួចគឺគាត់ចូលគេងតែម្ដងហើយគាត់គ្នាឃើញអបគ្នាអញ្ចឹងមានសង្សារគ្នាណា